បាទសូមស្វាគមន៍ប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube បាទជាទីមិត្រីបាទគណៈផងដែរខ្ញុំបាទសូមជម្រាបជូនអត្ថបទព័ត៌មានបាទថ្មីមួយទៀតហើយបាទដែលក្រោមចំណងជើងថាព្រឺសម្បុរខ្ញាកំពុងតែថតបាទស្រី Phan សុកសុក ស្រាប់តែ Phan Phatna ត្រូវខ្មោចចូលភ្លាមៗដោយបាទទាំង pancake តោមួយទៀតផង បាទភ្នំពេញនេះបើយោងទៅតាមបាទផេកស៊ីហ្វាន់ឆាណែលកម្ពុជាបានបង្ហោះវីដេអូភ្ជាប់ជាមួយនឹងសំណេរថាបាទព្រឹសសម្បល់ណាមានរឿងអីកើតផ្ទួនផ្ទួនដែលធ្វើឲ្យផេកមិនអាចបាទសូមធ្វើការជម្រាបបាទបងប្អូនថានេះគឺជារឿងពិតដែលបានកើតឡើងបាទនៅថ្ងៃសំភារលើកទី1កាលពីថ្ងៃទី9ខែកញ្ញា បាទដោយសារចូលបាទច្រើនដងសំភារបាទលែងកើតទើបយើងសម្រេចចិត្តបាទឈប់ថតបាទគឺស្រីហ្វាន់បាទមិនចង់ឲ្យបងប្អូនបាទជឿទេសូមរំលឹកផងដែរថាបាទជឿជាក់ថាមហាជនប្រកាសជានៅចងចាំបាទច្បាស់ការពីរឿងបាទពេលកន្លងទៅតារាសម្ដែងផាន់ផាណាបាទត្រូវបានប្រលឹងចូលសន្ធិជាច្រើនដងរហូតធ្វើឲ្យក្រុមការងារថត បាទមិនអាចបន្តការថតបានព្រោះស្ថានភាពរបស់នាងមិនអាចទប់ទល់រួចបាទដោយឡែកថ្មីថ្មីនេះនាងក៏បានកាត់ឡើងនៅក្នុងកម្មវិធីសំភារមួយកំពុងតែបាទថតបាទគឺពេលកំពុងតែថតបាទពិធីក៏បានសួរថាតើផ្ទះបែបណាដែលបាទតើផ្ទះណាដែរដែលបាទបែបមិនដែរផ្ទះដែលបានកើត រឿងសម្រាប់បាទសម្រាប់អ្នកទាំងពីរបាទភ្លាមភ្លាមនោះនាងស្រាប់តែបាទបញ្ចេញអាការៈមិនប្រក្រតីខាមាត់ដូចជាត្រូវប្រលឹងបាទចូលសន្ធិតរហូតធ្វើឲ្យបាទក្រុមការងារថតត្រូវផ្អាកថតសិនបាទនេះគឺជាបាទវិញ្ញាណចូលសន្ធិតបាទគឺផាន់ផាណាបាទគឺបាទអ្នកបាទគឺកញ្ញាបានថតបាទគឺអ្នកនាងបានថតនៅបាទ កម្មវិធីបាទស្រីហ្វាន់បាទកម្មវិធីស៊ីហ្វាន់គឺកម្មវិធីដល់លេខ1បាទនៅពេលនោះផងដែរគឺពិធីកោបាទគឺលោកអៀងវិឆ័យគឺបានសួរថាបាទផ្ទះហ្នឹងគឺផ្ទះបែបណាបាទពេលថតទៅបាទមានបាទវិញ្ញាណចូលសន្ធិតកាលពីមុនបាទស្រាប់ពេលនោះដែរស្រាប់តែផាន់ផាណាបាទមានអាការៈចម្លែកផងដែរបាទគឺបាទដូចជាមានវិញ្ញាណចូលសន្ធិតបាទវិញ្ញាណចូលសន្ធិតអញ្ចឹងគឺ បាទថ្ងៃនេះផងដែរគឺបាទពិធីកបាទកម្ពុជាវហាសាភផងដែរគឺបាទផេនខេកត្រូវថ្ងៃហ្នឹងគឺបាទគឺខ្យល់កបណ្ដាឲ្យចូលមកទីពេទ្យបាទភ្លាមៗដែរគឺផ្ទួនផ្ទួនតែម្ដងក្នុងកម្មវិធីបាទស្រីហ្វាន់បាទអញ្ចឹងអត្ថបទព័ត៌មានខ្លីនេះក៏សូមបញ្ចប់អត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe បាទរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃ បាទគណៈផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នាព័ត៌មានបាទក្រោយៗទៀតផងដែរ